ប្រទេសនេតបដៃសហរដ្ឋអាមេរិកអះអាងថាភាពផុយស្រួយនៃប្រព័ន្ធធនេយាគីអាមេរិកនៅមិនទាន់តាឆ្ងាយនៅឡើយទេបាទនៅតែគៀកគៀកនៅឡើយទេបាទលោកជូបៃដិនបាននិយាយនៅនៅថ្ងៃទី28ខែមីនាបាទយ៉ាងច្បាស់ច្បាស់ថារដ្ឋាភិបាលរបស់លោកបានកំពុងធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីដោះស្រាយវិបត្តិបាទបញ្ហាវិបត្តិបាទក្រៅធនេយាបាទរួមជាមួយនឹងអាញាធនបាទអាញាធនយត្តកោ ហើយលោកបានសង្កត់បន្ថែមទិដ្ឋភាពវិទ្យានការឆ្លើយតបរបស់សេដ្ឋវិមានទៅលើបញ្ហានេះនៅមិនទាន់ចប់នៅឡើយនេះទេបាទបញ្ហានៅតែមិនទាន់ដោះស្រាយទេតាមបណ្ដាញរបស់ទូរទស្សន៍អាស៊ានហ្នឹងលោកជូបៃដិនហ្នឹងបានប្រាប់អ្នកសារព័ត៌មានមុនពេលចាក់ចេញពាក្យរត់ប៉ណូសប៉ខាលូប៉ខារ៉ូលីណាបាទដើម្បីត្រឡប់ទៅសេដ្ឋវិមានវិញថារដ្ឋាភិបាលរបស់លោកបានធ្វើអ្វីដែលត្រូវធ្វើរួចហើយហើយមកទល់នៅពេលនេះលោកយល់ឃើញថា អ្វីដែលបានធ្វើនេះពេលកន្លងមកគឺបានផ្ដាល់បាទនៅក្នុងគំនិតចិត្តនឹងអាចឆ្លើយតបបានចំពោះបញ្ហាដែលបានបានកាត់ឡើងនៅពេលដែលអ្នកសាស្ត្រប្រមានសួរបញ្ជាក់ថាតើរដ្ឋាភិបាលរបស់លោកនឹងបន្តធ្វើអ្វីទៀតដើម្បីតែស្រាយភាពតានតឹងនៅក្នុងប្រព័ន្ធទំនីគេនៅក្នុងសហរ াম រដ្ឋពេលនេះលោកជូបៃដិនបាននិយាយថាបាទវាគមាកបាទទេវាមិនទាន់ចប់នោះទេ រដ្ឋាភិបាលបករដ្ឋាភិបាលកំពុងបន្តតាមដានមើលយ៉ាងយកចិត្តទុកដាក់យ៉ាងដិតដល់តែម្ដងនៅលើបញ្ហាប្រព័ន្ធធនធានគីដែលកំពុងតែមានបញ្ហាប្រឈមបាទនេះពេលថ្មីៗនេះប្រធានាធិបតីសហរអាមណិតបាននិយាយថារដ្ឋាភិបាលរបស់លោកក៏កំពុងសំលឹងមើលច្រកដើម្បីឲ្យមានការផ្លាស់ប្ដូរចម្រោះខ្លះបាទនៅស្ថាប័ននីតិបញ្ញត្តិបាទគឺនៅក្នុងការឆ្លើយតបទៅនឹងវិបត្តិបាទកថា ហេររ៉ាញ់បាតុនេះបាទទោះបីជាវាអាចបាទជួបបញ្ហានៅក្នុងការសុំឲ្យសាភីគ្រប់គ្រងយ៉ាងណាក៏ដោយចោះការដូររលំរបស់ធនាគារដទុំរបស់អាមេរិកបាទគឺធនាគារ Silicon Valley Bank នឹងធនាគារ Signature Bank បានធ្វើឲ្យបញ្ហាទំនុកចិត្តនៅស្ថាប័នធនាគារប្រាក់ទុនតូចនឹងប្រជុំនៅសហរដ្ឋអាមេរិកបាត់បង់ស្ថិរភាពប៉ុន្តែទោះបីយ៉ាងណាក៏ដោយចោះ រដ្ឋាភិបាលរបស់លោកជូបៃដិនបានអនុម័តវិធានការបន្តមកជាបន្តបន្តដើម្បីការពារអ្នកដាក់ប្រាក់បញ្ញើនៅក្នុងអាធនេគាតធុំទាំងពីរនេះខណៈដែលធនេគាកណ្ដារបស់អាមេរិកបានផ្ដល់សាច់ប្រាក់បន្ថែមដើម្បីជួយដល់ធនេគានីនីអេទីតផងដែរនៅក្នុងរយៈពេលបាកន្លងតើបាទ ជាមួយនឹងស្ថានភាពមួយនេះបាក់រាមានការព្យាករថាស្ថានភាពទីផ្សារហិរអស្ថានភាពបាក់រាទីផ្សារអចលនទ្រព្យនៅក្នុងសហរដ្ឋអាមេរិកអាចនឹងកម្រើកឡើងវិញខ្លះមកនៅក្នុងឆ្នាំ2024ខាងមុខនេះតាមការជូនមតិមួយបានអះអាងថាដោយសារតែមានការលុកដៃប៉ីធនីគេកណ្ដាលរបស់អាមេរិកដែលក ompie ដល់សេវាកម្មអន្តរជាតិជំនួយឋាន តម្លៃផ្ទះនៅសហរដ្ឋអាមេរិកនឹងកើនឡើងប្រមាណជា2.6%នៅឆ្នាំក្រោយស្របពេលដែលអត្រាប្រាក់កម្ចីទិញផ្ទះកំពុងតែមាននិន្នាការបកក្រោយឡើងខ្ពស់នៅក្នុងឆ្នាំ2023នេះបាទ